bong ơi chôm ta ơi chôm ba សួស្តីឆ្នាំថ្មីខ្ញុំបាទសូមបួងសួងទៅដល់ទេវតាឆ្នាំថ្មីសូមប្រទានពរជ័យមហាសុស្ដីសិរីបវរដល់មហាគ្រួសារខ្មែរសូមជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនជួបនៅពុទ្ធពរទាំងឡាយបួនប្រការអាយុវណ្ណៈសុខៈពលៈដំណើរកំសាន្តទៅណាមកណាឬក៏ទៅស្រុកកំណើតសូមទៅនឹងត្រឡប់មកវិញប្រកបទៅដោយសុខសុវត្ថិភាពនិងការជួបជុំក្រុមគ្រួសារប្រកបទៅដោយសេចក្តីសុខស្នាមញញឹម ភាពកក់ក្តៅគូជាទីសប្បាយក្រៃលែងសូមចែករំលែកក្តីស្រឡាញ់សាជូនពរនេះទៅកាន់មនុស្សដែលអ្នកស្រឡាញ់ដើម្បីទទួលបានសេចក្តីសុខនិងសេរីសួស្តីជ័យមង្គលពីបរិសុទ្ធក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងខ្ញុំបាទឌីជេសាន់តំណាងឲ្យស្ថានីយ៍វិទ្យុស្កាយរ៉ាឌីយ៉ូ 107.0 មេហ្គាហឺតសូមអរគុណសូមជម្រាបលាសូមចែករំលែកក្តីស្រឡាញ់និងស្នាមញញឹម